សួស្តីទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានរាល់ Channel YouTube តម្រុយឆ្នោតយួនថ្មីនៅថ្ងៃទី24ខែ4ឆ្នាំ2025បងអូនថាហេងគឺហេងបងអូនថាចូលគឺចូលចាទោះមិនបានចូលចំប៉ុស្តិ៍ BC ដែលបងអូនឲ្យបុក50000បានប៉ុន្តែគាត់យកបានបើលេខ10000ទៅ20000យកត្រង់ត្រឡប់លេងទាំងអស់ប៉ុស្តិ៍គាត់ចូលបានលេខចំបុកចំប៉ុស្តិ៍បុកចំក្របចូលបាន65បុកចំប៉ុស្តិ៍អាចា គាត់យកបានប៉ោអាចាគាត់មានតារាងត្រឹមត្រូវណាគាត់បាញ់មកឲ្យបងអូនមើលហើយយប់ឡើងលេខ free នៅក្នុង channel YouTube ចូលបានអា3លេខម៉ោង4កន្លះចា067ចេញ076ចាហើយយប់ឡើងចូលបាន79ពីប៉ុស្តិ៍ដប់ទៀតចាអ្នកដែលតាមដានរាល់ channel YouTube របស់អ្នកគ្រូក៏គាត់បានលៀបបានជ័យបានហេងដែរអ្នកដែលចូលជាសមាជិករបស់អ្នកគ្រូណាដោយអ្នកគ្រូបញ្ជាក់អញ្ចឹងថ្ងៃសថ្ងៃហ្នឹងចាថ្ងៃទី24ហ្នឹងអ្នកគ្រូដកសមាជិកចាស់ចាស់ចេញហើយអញ្ចឹងអ្នកដែលចង់បងតក្នុងឱកាសបងក្នុងឱកាសបងពិសេសណាអ្នកគ្រូយកកន្លះខែ50រៀលកន្លះខែ50រៀលអញ្ចឹងពុកម៉ែបងប្អូនណាក្នុងឱកាសពិសេសតាខែ4ហ្នឹងទេខែ4ហ្នឹងបងអូនយកកន្លះខែ50រៀលកន្លះខែ50អញ្ចឹងអ្នកដែលបងតន់គឺតន់អ្នកដែលបងអត់តន់គឺបងអូនបិទ promotion ប៉ុន្តែដោយសារតែសមាជិកគាត់ស្រួលស្រួលសមាជិកល្អល្អចាគឺប្អូនបើកវគ្គថ្មីឲ្យពុកម៉ែបងប្អូនទៀតគឺប្អូនបើកវគ្គថ្មីឲ្យពុកម៉ែបងប្អូនទៀតអ្នកដែលបងតន់ក្នុងថ្ងៃហ្នឹងតែមួយថ្ងៃហ្នឹងទេអ្នកចាស់ចាស់ដែលប្អូនដកអ្នកចាស់ចាស់ដែលប្អូនដកចាបើអ្នកបងតន់ក្នុងថ្ងៃហ្នឹងចានៅថ្ងៃទី24ចានៅក្នុងថ្ងៃទី24ហ្នឹងណាអ្នកដែលបងតន់ក្នុងថ្ងៃហ្នឹងគឺបាន1ខែ50រៀលបាន1ខែ50រៀលណាបងអូនបើកទទួលពីម៉ោង8កន្លះព្រឹករហូតដល់ម៉ោង6ល្ងាចបងអូនបើកទទួលតែមួយថ្ងៃ20នេះអីអ្នកដែលបងអត់តន់គឺអត់អីទទួលតែក្នុងថ្ងៃហ្នឹងឯងកន្លះខែ50មួយអាទិត្យ50ឥឡូវបូកឲ្យមួយខែ50រៀលអញ្ចឹងអ្នកដែលបងចឹងអ្នកបងតន់គឺយកលៀបយកជ័យហែងហែងពីប្អូនជារៀងរាល់ថ្ងៃកោបលុយធំហែងហែង។